នេះគឺជា Super Root ដែលជាថ្នាំបណ្ដុះឬដំឡូងដែលពូមីងបងប្អូនយកទៅលាយជាមួយនឹងទឹកដាក់ត្រាំដើមពូជដំឡូងមុនដាំអត្ថប្រយោជន៍គឺល្អមែនតើបើសិនជាពូមីងបងប្អូនរៀបចំដាំគឺបានត្រាំជាមួយនឹង Super Root គឺជំនួយឲ្យឫសដំឡូងនេះគឺបញ្ចេញមកធំតែរយៈពេល2ដល់3ថ្ងៃតែប៉ុណ្ណោះហើយជាពិសេសគឺឫសចេញមកបានច្រើនហើយជួយឲ្យដើមដំឡូងអំពូមីងនេះគឺធន់ជាមួយនឹងអាកាសធាតុរាងស្ងួតដើមដំឡូងមិនងាយងាប់ហើយជាពិសេសមកមើលនេះនេះដើមដំឡូងនេះមិនមែនឃើញមកដុះខៀវបែបនេះទេគាត់ដាំនៅពេលរាំងដូចគ្នាប៉ុន្តែគាត់បានត្រាំជាមួយនឹង Super Root អញ្ចឹងនៅពេលដែលត្រាំជាមួយនឹង Super Root ឃើញថាដើមគឺអត់ទាន់មានងាប់ទេហើយជាពិសេសមើលមើលឫសនេះនេះឫសពូមីងបងប្អូនមើលមើលឫសនេះគឺជាឫសនេះគឺជាឫសនេះគឺខ្ញុំជីកតាមដើមទេអញ្ចឹងសភាពដងដើមល្អបែបនេះគឺឫសដឹងតែច្រើនហើយហើយនឹងនៅពេលដែលដលងអាយុបានមួយខែហើយឫសចាប់ដើមមានហើយពូមីងបងប្អូនប្រើជាមួយនឹងឈុតពីរមុខនេះ i green បូកជាមួយនឹង i man ឈុតបំពន់មើមឈុតនេះគឺជួយបំលែងពីឫសឲ្យទៅជាមើមបានច្រើនមើមចេញមកធំថ្លោះល្អមើមមានទម្ងន់ធ្ងន់ហើយជាពិសេសគឺជំនួយឲ្យមើមនឹងដាក់ម្សៅបានច្រើនទៅតាមកម្រិតស្តង់ដារ DC នេះដំឡូងនេះគឺតម្បាញបានម្ដងទេសម្រាប់ឈុតបំពន់ពុំមីងបងប្អូនមើលជាស្ដែងគឺល្អគ្រប់ដើមហ្មងស្លឹកចេញមកឡើងខៀវដើមដុះមកឡើងស្មើគ្នាអញ្ចឹងសម្រាប់ពុំមីងបងប្អូនដែលចង់ពិភាក្សាយោបល់ទៅលើបញ្ហាតំណាំដលងពុំមីងបងប្អូនឬចង់ដឹងតទៅនឹងឈុតបំពន់របៀបប្រើប្រាស់សូមតំណតំណងតាម page ឬក៏ call មកតតាមលេខទូរស័ព្ទបាទសូមអរគុណ។